ញាតិញោមពុទ្ធបរិស័ទបកណាគ្រប់អង្គសូមជួយ share និងចែកម្លែកទាំងអស់គ្នាដើម្បីយកបុណ្យយកជ័យយកសិរីសួស្តីជាមង្គលលើទឹកដីបារមីលោកតារាជស័ក្តិសិទ្ធិរិទ្ធមានអំណាចចេស្តាទឹកដីមហានគរខេមរៈបុរីនៃព្រះរាជាណាចក្រកម្ពុជារបស់យើងសូម share យកសំណាង share យកទ្រព្យសម្បត្តិសម្បូរសបាយរុងរឿងកានកាននឹកនឹកគុណនិងគុណូបការៈពីទស្សបារមីដែលថែរក្សាលើដីមហានគរតាំងពីសម័យទុតិយភូមិតតិយភូមិរហូតដល់សម័យបច្ចុប្បន្នកាលសម័យសន្តិភាពសូមញាតិញោមពុទ្ធបរិស័ទទទួលមានសំណាងជោគជ័យក្តីចម្រុងចម្រើនដែលញាតិញោមពុទ្ធបរិស័ទបងកិច្ចការងារអ្វីៗសូមឲ្យបានសម្រេចញាតិញោមដែលកំពុងដោះដូរធរណីបួងសួងនៅតារាជសូមឲ្យបានសម្រេចដាច់ដោយបំណងបំណងប៉ងដ៏ប្រាថ្នាសូមវត្ថុស័ក្តិសិទ្ធិពេញពរជ័យដល់ញាតិញោមប្រសិទ្ធអ្នកវិនិយោគទុនក្នុងក្រៅប្រទេសមកវិនិយោគទុនក្នុងប្រជាជាតិកម្ពុជារបស់យើងឲ្យសម្បូរសប្បាយរុងរឿងការកាន់ក្រោមម្លប់នៃសន្តិភាពដោយក្តីគ្រប់ស្រឡាញ់វិទូព្រះអង្គខ្ញុំរាជមាភាពនីសវណ្ណមីលេជាសមាជិកកុដលេខ24វត្តនិកវសង្កាត់បង្កក់ទី2ខណ្ឌតកោរាជធានីភ្នំពេញ។